តើកម្លាំងប្រាក់ដុល្លារអាមេរិកនឹងប្រែប្រួលយ៉ាងណាក្នុងអំឡុងពេលបច្ចុប្បន្នជាមួយនឹងភាគរយនៃការព្យាករណ៍អត្រាការប្រាក់របស់ទីផ្សារសូមគោរពជំរាបសួរប្រិយមិត្តជាទីគោរពជួបជាមួយខ្ញុំធីរ៉ុមនឹងធ្វើការវិភាគជូនអស់លោកស្រីនៅសន្ទុះប្រាក់ដុល្លារអាមេរិកថាតើនឹងប្រែប្រួលយ៉ាងណាក្នុងអំឡុងពេលដែលមានភាពចម្រូងចម្រាសនៃអត្រាការប្រាក់អាមេរិកដែលធ្វើឡើងនៅខែក្រោយនេះដែលអាចនឹងប៉ះពាល់ដល់ទ្រព្យផ្សេងៗនិងតម្លៃមាសផងដែរនោះសន្ទុះប្រាក់ដុល្លារអាមេរិកបច្ចុប្បន្នបានឡើងថ្លៃជាង 1% បើប្រៀបធៀបនឹងសប្តាហ៍មុនបន្ទាប់ពីបណ្ដាសមាជិកធនាគារកណ្ដាលអាមេរិកជាច្រើនដែលមានសិទ្ធិបោះឆ្នោតកែប្រែគោលនយោបាយរូបិយវត្ថុនោះបានបង្ហាញពីទំនោររបស់ខ្លួនក្នុងការរក្សាអត្រាការប្រាក់បច្ចុប្បន្នឲ្យនៅដដែលក្នុងកិច្ចប្រជុំខែក្រោយនេះក្រោយមានការព្រួយបារម្ភចំពោះអតិផរណាដែលកំពុងកើនឡើងលើសគោលដៅនេះបាទតែទោះបីជាយ៉ាងនេះក៏ដោយធនាគារធំមួយរបស់ធនាគារអាមេរិក Wells Fargo បានបញ្ចេញសុទ្ធិដ្ឋិនិយមរបស់ខ្លួនថាកិច្ចប្រជុំរបស់ធនាគារកណ្ដាលអាមេរិកដែលធ្វើឡើងនៅខែក្រោយនេះនឹងមានការទម្លាក់អត្រាការប្រាក់ 0.25% បន្ថែមទៀតបាទការរំពឹងរបស់ធនាគារនេះដោយមានអំណះអំណាងថាទីផ្សារការងាររបស់មហាអំណាចសេដ្ឋកិច្ចលេខ1នេះកំពុងផុងជ្រៅក្នុងតួលេខសុទ្ធចុះខ្លាំងនៃការបាត់បង់ការងារចាស់និងថយចុះខ្លាំងនៃការបង្កើតការងារថ្មីក្នុងអំឡុងពេលរដ្ឋបាលអាមេរិកដែលបានបិទទ្វាររយៈពេលជាង40ថ្ងៃនេះបាទនេះបើយោងតាមការចេញផ្សាយរបស់គេហទំព័រ investing.com តើកម្លាំងប្រាក់ដុល្លារអាមេរិកនឹងប្រែប្រួលយ៉ាងណាក្នុងអំឡុងពេលបច្ចុប្បន្នជាមួយនឹងភាគរយនៃការព្យាករណ៍អត្រាការប្រាក់របស់ទីផ្សារបើកាលណាសញ្ញាឬភាគរយនៃការទម្លាក់អត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកមានការកើនឡើងនោះសន្ទុះប្រាក់ដុល្លារក៏នឹងចុះដូចគ្នាដែរដោយវិនិយោគិននឹងលក់ប្រាក់ដុល្លារចេញមុនបើយោងតាមរបាយការណ៍ស្ទង់មតិកាលពីពេលថ្មីៗនេះរបស់ CME Fed Watch Tool បានបង្ហាញថាភាគរយទម្លាក់និងភាគរយរក្សាអត្រាការប្រាក់នៅដដែលនោះគឺស្ថិតនៅប្រដំប្រសងគ្នានៅឡើយទេគឺប្រមាណ50 លើ 50ដូច្នេះរូបិយប័ណ្ណដុល្លារនឹងប្រែប្រួលខ្លាំងនៅក្នុងខែនេះមុនកិច្ចប្រជុំដោយវិនិយោគិននឹងកែប្រែភាគរយនៃការព្យាករណ៍អត្រាការប្រាក់ទៅតាមកម្លាំងទិន្នន័យសេដ្ឋកិច្ចសំខាន់ៗដែលនឹងចេញផ្សាយជាពិសេសនោះទិន្នន័យការងារនិងទិន្នន័យអតិផរណាថាតើចេញមកខ្លាំងឬក៏ខ្សោយនោះបាទតួយ៉ាងតម្លៃទ្រព្យផ្សេងៗធៀបជាមួយនឹងប្រាក់ដុល្លារជាពិសេសនោះគឺតម្លៃមាសក៏ប្រែប្រួលខ្លាំងទៅតាមសន្ទុះប្រាក់ដុល្លារដូចគ្នាដែរបាទសូមអរគុណ